អស់លោកលោកស្រីប្រិមិត្តធីនអឹមជាទីរាប់អានអ្នកអង្គម្ចាស់ស៊ីសវັດសិទ្ធិដែនអូដំទីប្រឹក្សាផ្ទាល់សម្ដេចព្រះអភិសរិយសគន្ធាមហាសង្ឃរាជាធិបតីកតិឧទេសៈបណ្ឌិតប៊ូគ្រីយាងចុះសាក់សួរសុខទុក្ខនិងពំនាំយកនៅព្រះអំណោយដល់ថ្លៃថ្លាចែកជូនដល់ប្រជានរាស្ត្រក្រីក្រនៅខេត្តត្បូងឃ្មុំនៅរសៀលថ្ងៃទី6ខែកក្កដាឆ្នាំ2022អ្នកអង្គម្ចាស់ស៊ីសវັດសិទ្ធិដែនឧត្តមទីប្រឹក្សាផ្ទាល់សម្ដេចព្រះអភិសរិយសគន្ធាមហាសង្ឃរាជាធិបតីកតិឧទេសៈបណ្ឌិតប៊ូគ្រីអមដំណើរដោយឯកឧត្តមលីរដ្ឋាឯកឧត្តមសប្តារានិងឯកឧត្តមជួបរាឌូបានចុះសួរសុខទុក្ខនិងពំនាំយកនៅព្រះអំណោយដល់ថ្លៃថ្លាចែកជូនដល់ប្រជានរាស្ត្រក្រីក្រស្ថិតក្នុងភូមិជើងអងឃុំកណ្ដុលជ្រុំស្រុកពញាក្រែកខេត្តត្បូងឃ្មុំស្ថិតក្នុងឱកាសប្រកបដោយក្តីអំណរអ្នកអង្គម្ចាស់ស៊ីសវັດសិទ្ធិដែនសពព្រះតីជ្រះថ្លានិងសោមនស្សរីករាយយ៉ាងក្រៃលែងចំពោះវត្តមានព្រះមេគុណខេត្តព្រះចៅអធិការលោកអាចារ្យលោកមេឃុំលោកមេភូមិអាញាធមមូលដ្ឋាននិងប្រជាពុទ្ធបរិស័ទបានរួមសាមគ្គីទទួលស្វាគមន៍បដិសន្ធារកិច្ចយ៉ាងកក់ក្តៅបំផុតហើយបានសំណេះសំណាលសាកសួរសុខទុក្ខអំពីជីវភាពរស់នៅនិងការប្រកបរបរអាជីវកម្មរបស់បងប្អូនប្រជារាស្ត្រនៅក្នុងតំបន់នោះប្រកបដោយសេចក្តីស្និទ្ធស្នាលនិងស្នាមញញឹមដោយមើលឃើញពីទុក្ខលំបាករបស់ប្រជារាស្ត្រអ្នកអង្គម្ចាស់ស៊ីសវັດសិទ្ធិដែនព្រមទាំងឯកឧត្តមទីប្រឹក្សាតលនិងសហការីបានពំនាំយកនៅព្រះអំណោយចែកជូនដល់ស្រីទុរគតខ្វះទីពឹងជនពិការនិងចាស់ជរាក្រីក្រខ្វះខាតដើម្បីរួមចំណែកជួយសម្រាលដល់ជីវភាពរស់នៅរបស់ពួកគាត់ព្រះអំណោយដែលត្រូវចែកជូនដល់បងប្អូនប្រជារាស្ត្រចំនួន300គ្រួសារក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូទឹកត្រីមួយយួរទឹកស៊ីអ៊ីវមួយយួរត្រីខកំប៉ុងមួយយួរនិងថវិកា20,000រៀលសម្រាប់70គ្រួសារចំណែក230គ្រួសារផ្សេងទៀតទទួលបានកញ្ចប់ថវិកាក្នុងមួយគ្រួសារចំនួន30,000រៀលព្រមទាំងថវិកាជូនលោកមេឃុំមេភូមិប្រជាការពារនិងបានប្រគេនទេយ្យទានដល់ព្រះសង្ឃដែលគួងចាំព្រះវស្សាក្នុងទីអារាមវត្តនោះផងដែរថ្លែងក្នុងពិធីសំណេះសំណាលនោះអ្នកអង្គម្ចាស់ស៊ីសវັດសិទ្ធិដែនមានបិតិសោមនស្សរីករាយពន់ពេកចំពោះការទទួលបដិសន្ធារកិច្ចប្រកបដោយស្នាមញញឹមរួបរួមសាមគ្គីគ្នាបំពេញបុណ្យកុសលជូនដល់បព្វបរោះគ្រប់ចំនួននិងសូមលើកហត្ថាប្រណម្យបួងសួងដល់គុណបុណ្យព្រះរតនត្រ័យគុណកែវទាំង3រទ្ធិបារមីខ្លាំងក្លាវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកទេវតាថែរក្សាព្រះមហានគរសូមឲ្យប្រជារាស្ត្រគ្រប់រូបសមប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនរុងរឿងរួចចាកផុតទុក្ខពីរោគាព្យាធិឬអន្តរាយផ្សេងៗដោយអានុភាពនៃគុណបុណ្យបព្វបរោះនិងទេវតាឆ្នាំថ្មីសូមជួយថែរក្សាការពារអភិបាលប្រោះព្រំបវរសួស្តីសិរីមង្គលវិបុលសុខមហាប្រសើរគ្រប់ប្រការកើតមានដល់បងប្អូនប្រជារាស្ត្រខ្មែរគ្រប់ស្រទាប់វណ្ណៈរោគទទួលទានមានបានគ្រប់ក្រុមគ្រួសារទាំងព្រះមេគុណខេត្តព្រះចៅអធិការលោកអាចារ្យលោកមេឃុំលោកមេភូមិអាញាធមមូលដ្ឋាននិងប្រជារាស្ត្រមានសេចក្តីត្រេកអរយ៉ាងពន់ពេកចំពោះវត្តមានអ្នកអង្គម្ចាស់ស៊ីសវັດសិទ្ធិដែននិងឯកឧត្តមទីប្រឹក្សាដែលជាសហការីបានយាងនិងអញ្ជើញមកដល់មូលដ្ឋានប្រជារាស្ត្រក្រីក្រដោយផ្ទាល់និងសូមថ្លែងអំណរអរព្រះគុណយ៉ាងជ្រាលជ្រៅចំពោះទឹកព្រះទ័យអាណិតស្រឡាញ់ប្រជារាស្ត្ររបស់ព្រះអង្គហើយសូមថ្វាយព្រះពរសូមអ្នកអង្គម្ចាស់ស៊ីសវັດសិទ្ធិដែនមានសុខភាពល្អបរិបូរណ៍ព្រះជន្មាយុយឺនយូរបន្តសកម្មភាពមនុស្សធម៌ជួយដល់ប្រជារាស្ត្រខ្វះខាតបន្ថែមទៀតជាទីបញ្ចប់អ្នកអង្គម្ចាស់ស៊ីសវັດសិទ្ធិដែនសូមផ្ដាំផ្ញើដល់បងប្អូនប្រជារាស្ត្រខ្មែរទាំងអស់សូមមានសាមគ្គីភាពភាតរាភាពចេះជួយគ្នាទៅវិញទៅមករួមកម្លាំងគ្នាជាធ្លុងមួយដើម្បីចូលរួមជួយថែរក្សាការពារកេរដំណែលបុព្វបុរសដូនតានិងកសាងមហានគរដ៏បវរមួយនេះឲ្យបានរុងរឿងឋិតថេរជាកាលជានិរន្តរ៍តរៀងទៅ។